សួស្តីបងប្អូនទាំងគ្នាឥឡូវវាមេឃភ្លេងមកមេឥឡូវធ្វើការមើលមន់បងប្អូនវាក្តៅវាបងប្អូនវាឈួលដីក្តៅហើយនឹងអាខ្លះវាអាចនឹងផ្ដាសាយបងប្អូនចឹងក៏មានថ្នាំមានអីដាក់ឲ្យវាកុំឲ្យវាផ្ដាសាយបងប្អូននេះវាឈួលដីដោយសារតែយើងរាំងក្តៅដល់ពេលត្រូវទឹកភ្លេងមកវាសើមដីវាឈួលដីក្តៅដដើមបងប្អូនអញ្ចឹងស្ដែងវានឹងហក់នេះស្គួយស្អាតដែរបងប្អូនវាក្តៅវាបងប្អូនអើយសំបីតែយើងចង់ឡប់តាមអាកាសធាតុដែរបងប្អូនវាឈួលដីសំណោះសត្វបងប្អូនវាដូចតែយើងទេបងប្អូនសត្វហើយមនុស្សវាដូចតែគ្នាទេបងប្អូនគេត្រូវប្រែប្រួលអាកាសធាតុក៏វាសុខភាពវាប្រែប្រួលតាមនឹងដែរបងប្អូនចាអូកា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 មិនតង្ហក់តង្ហក់បងប្អូនវាឈូលដីបងប្អូនអើយតាមតណើជាមួយដាក់ថ្នាំដាក់អីទៅវាគួយគ្រាន់តិចហួយជាចាក់ខ្លួនបងប្អូនតែវាមិនអីទេត្រឹមប៉ុណ្ណេះអាចចាំបាន។